จะไปสู้มาป้อนปียมใส่น้องมันนี่น้องมาป้อนมาตายแต่แปลงจูขนมลูกสมองมือเดียวได้จ้ะแต่ซาแต่วิเพลียงสร้างไปให้วิพลายวิบานตมปอปลายปอนไปไหนนะมาป้อนจ้ะนี่จ้ะเนี่ยจ้ะมาจะกอมไอเอาให้จ้ะแต่ซาแต่คายนี่คือคายผมม้วนไงติบุญคือวิเพลียงมาป้อนจังยมกัดตายไม่ดำใบหลอมปกทำไมจ้ะจังมาป้อนจ้ะหลอมปกทำไมใบไม่ขนายพลายการน้อยฉลาดจ้ะเดิมดาวมือจังยมบานกัดลายจังย้อยจ้าให้ปลายยำนี่คือจ้าปลายเอาให้ที่จำกัดปลายน้องทำปลายเตียจ้าเนี่ยจ้ากัดใจรอปงสมัยนั่นก่อนจ้าเนี่ยรัวให้จ้าปงตะลัวมันก่อนจ้ารัวตรุยมักใช้จ้าเนี่ยรัวจานจมูกเนี่ยให้มันดอกกาที่บางปงจ้าเนี่ยเป็นกาจ้ากาตัวนี้จ้าแต่ตามจัดยำหมองคือคายเพลี้ยงยำมาจองở biếp ca thì cha biếp bà nó ca thay tóm tích ca nhưng trong thay là trôi ở ban tràn thì ở bài cái này trôi chở nó cha hay chi tiết trong vô chi nhưng mà đặt nó cồn lên hết cha chi là một mòn suốt chỉ mòn chi cặp bò cha bột xong kia tới ban thay chi lấy smile cứ lấy đập mùi đâm bay chui lắc chui rồi cha bay một nó cha đặt hàng khóm hay lâu bay ban phần năng ấy chaเนี่ยการนวดต้องก่อนเพื่อแต่ยำกัดไตนี่คือจังไอ้ปลายกาเตจำไข่เพลียงเตบาสันเจวิปลายกาจำไข่เรื่องคือหล่อมาปนจังสรุปไทยจ้ะเนี่ยหนุกกาตู้ใจมาเตะไหนเติบแต่กัดพลายนะบางปนจ้ะจังเอาบางปนแต่มือจ้ะเนี่ยปลายนี่คือจะยำกัดเมาใจอ้อยนะปลายนั่งดำปลายแต่ปลายนั่งกัดอ้อยจังที่จะกาปลายแค่ยังดำปลายเตียจ้ะนี่เป็นมาชูบางปนจังยำเถากากัดไตวิจังจ้ะตัวม้าปลาจีเนี่ยจีมองปนจ้ะจีเดือดม้วนจ้ะจีโบกจมูกจีกับปอสลักเชอตุ่มๆได้ยังยอดแต่จะบอกลักเชอนั้นจ้ะเมียนลักเชอใจลักเชอเคี้ยวใบตองจ้ะยังกาให้กำจอยังยอดตกมาดมเต้ดักหนังรูเต้ให้ยังยอดจีหรือหมูสัตว์ยอดตัวเลี้ยจ้ะยอดตัวเลี้ยจ้ะยอดตัวเลี้ยได้จังนั้นจ้ะจ้ะยอดตัวเลี้ยได้นะบางคนจ้ะแต่ทางเลยเต้าให้ยังอาไปเจ้าเต้าเวียนลุยข้าจีกับปอให้ยังยอมมาดามตามตะนำยังมานะจังนะบางคนจ้ะจ้ะจังบางคนทั่วบ้านจ้ะอันนี้ยมตอนดัดเตะไปได้ยมกัดไตให้บางยมได้จังนะจ้ะจังยมกัดพลายสันจ้ะกัดพลายเวียนเชียงสันจ้ะกัดดำใบถ่ายดาวnóกัดไตดาวมันใจยังบางคนจ้ะเลยไปได้จ้ะเนี่ยบางคนเนี่ยจ้ะกัดต่างก็เฉยนะจ้ะกัดออกทุกบางคนตกได้จ้ะแต่ซาแต่เวียสลักสะอาดทั้งบางจ้ะเนี่ยกัดวิจัยเขาจำกัดไหมปุ๋ยเพลียงไปให้สลักสะอาดได้จังยังเท่ากันกัดตายวิจัยจ้ะกัดตกใครเพลียงตัวเฉินที่กับบ้านตายยังไปเฉินตกใบไม้บานนายจ้ะไม่ใครไม่น้องดันน้องรู้จ้ะกัดใจเนาะจ้ะเนี่ยกัดให้ปลาสลักดำใบเวลุดล้อมาตอนขณีบาเยอะอัดปลาเทวีสลักมันเวลุดล้อมาตอนขณีตีจ้ะเนี่ยจ้ะตกบุญภายในไอ้ทั้งบ้านบางคนจังbịเมฆเมย์บางคนเนี่ยเมฆเมย์นี่ห้ามเมฆเมย์จะดำตัวโดนั้นจึงกัดจังbịเมฆเมย์น้ำมาตกบุญแผ่นภายในบ้านnàyแต่ใบจำคายแรงจ้ะบางคนจำคายแรงไว้เนี่ยคือยังตกแถบปีภายในบ้านnàyจังเนี่ยอย่างนี้มันตกไปผนัยบนผนัยม้อจ้ะนี่กัดตกไปเฉินผนัยที่กระบาลนั่นเรียงผนัยปองเอาไม่จ่าจังให้ผนัยปองจังมันโปเนี่ยจังนี่จังให้กัดทำหนังม้อกัดทำหนังม้อจ้ะอันนี้ยังมือได้มือสุดไม่จ่าให้ผนัยปองมันมีรอดด้วยมากกำลังผมตกอย่างใช้ไปบอกใช้ตกกับบ้านได้เป็นใจขวัญแต่เมื่อจ้าวิมเป็นอากาศหลุดหลอดเลือนเจียงหลังจากอ้อมก่อนจ้านี่ตกปันไหนได้กัดปลาสลักกันอ๋ออาตเต้ให้เจ้าไปจับบางปนท่าแต่เปลี่ยนมาชู้จ้ะทายตอมดักจีแต่โดยยำปราบจังจีกราวจีเหลือคือจียังเฟ้อบางปนจ้ะแวะทายสลักตะโบยังปลาเฟ้อจีจำนวนสลักคือจีเรแบบจีเรมีในทำไหมคื
គឺជីដែលមាន0060ហ្នឹងហើយយើងធ្វើបាត់ពីធម្មជាតិមានគេចាទឹកកកផ្អាប់ជាមួយនឹងស្ករត្នោតចាជាមួយនឹងទឹកត្រីហើយយើងផ្អាប់ដាក់ក្នុងដបហាលវាទុកទៅខ្លាយទៅជាជីសម្រាប់បាញ់ស្លឹកហើយចាហើយជីអមន6សម្រាប់ផ្លែផ្កាបញ្ចេញផ្លែផ្កាយើងធ្វើដូចខ្ញុំប្រាប់មានវីដេអូប្រាប់ទៅចាបាញ់ទៅចាចន្លោះការប្រើជីអត់មានដូចគ្នាទេយើងថែស្លឹកថែដើមយើងប្រើតែជីសម្រាប់ដាក់តែជីសម្រាប់ថែស្លឹកថែដើមទៅពេលចង់បានផ្លែផ្កាយើងដាក់តែជីសម្រាប់ចេញផ្លែផ្កាទៅអត់មានដាក់ច្រឡំណាបងប្អូនចាពេលខ្លះឧទាហរណ៍ខ្ញុំប្រាប់ថាយើងចង់បានផ្លែផ្កាបងប្អូនយកជីស្លឹកយកទៅដាក់គឺអត់ត្រូវណាបងប្អូនវាធ្វើឲ្យលឹបភ្នែកកាយអញ្ចឹងជីស្លឹកយើងដាក់ចំតនការពេលវាកំពុងតែលូតលាស់ចាជីផ្លែផ្កាយើងដាក់សម្រាប់តែពេលវាចង់ចេញផ្លែផ្កាសម្រាប់ឲ្យយើងមិនយើងចាប់ដើមចាស់ចានេះយើងអានេះបើសិនជាយើងចង់បានផ្លែផ្កាយើងដាក់ជីសម្រាប់ឲ្យចេញផ្លែផ្កាមកតែខ្ញុំអត់ចង់ទេខ្ញុំដាក់ជីស្លឹកដើម្បីឲ្យវាលូតលាស់មកកំពុងថ្មីច្រើនមកចេញច្រើនក្នុងលូហ្នឹងអញ្ចឹងណាចាអញ្ចឹងឲ្យប្រាប់បងប្អូនអញ្ចឹងចាអានេះខ្ចីដែរប៉ុន្តែកាត់ដើម្បីឲ្យវាលាស់តាមនឹងដែរបងប្អូនចាបាយច្រើនចារួចរាល់ហើយយើងប្រឡេះហើយល្ងាចតិចបងប្អូនយកស្លៃសាប៊ូលាងចានបាញ់លាងសម្អាតទៅដើម្បីឲ្យវាមានសម្រេចនៅតាមគៀននេះបងប្អូនយើងមើលឃើញភ្នែកទេតែហើយអត់មើលឃើញភ្នែកទេសម្រេចស្ករខ្លះទូចមែនតើអញ្ចឹងបាញ់លាងសម្អាតទៅដើម្បីអីគឺដើម្បីការពារពេលដែលយើងកាត់ហើយយើងអត់បាញ់សម្រេចហ្នឹងវាមកបឺតយកអាភ្នែកនេះកន្លែងហ្នឹងវាមានជាស្ករចាហើយមានសារធាតុចិញ្ចឹមនៅប្រឡោះហ្នឹងពេលដែលយើងស្រោចទឹកទៅវាប៉ោងលូតលាស់ត្រួយតាមប្រឡោះហ្នឹងហើយបើយើងអត់ធ្វើអញ្ចឹងទេត្រួយយើងពេលខ្លះដុំមករួយបងប្អូនដែលសង្កេតមើលឃើញត្រួយដំណាំខ្លះដុះមករួយយ៉ាងដោយសារតែវាមានសម្រេចនៅគៀននឹងឯងហើយនឹងមេសត្វល្អិតទូចដែលយើងមើលអត់ឃើញវានៅគៀនហ្នឹងចាអញ្ចឹងយើងធ្វើចំណងប៉ុណ្ណឹងមកហើយយើងដាក់ចាយើងយកចេញមកបងប្អូនចាប្រមូលស្លឹកចេញអស់មកបាក់ទុកទេខ្ពែងជួយនេះចាស្លឹកនេះចាស្លឹកអត់ស្អាតគឺស្លឹកដែលវាត្រូវតែព្រៀងមកបងប្អូនអញ្ចឹងយើងបោចស្មោបឲ្យស្អាតមកចាបន្ទាប់មកយើងដាក់ជីចានេះជីបងប្អូនចាជីដែលយើងចង់បានឲ្យវាលូតលាស់មកស្លឹកគឺជីនេះខ្ញុំព្រាយទៅជីកំប៉ុស្តរបូកជាមួយជីល្មុមមិនស្ងួតគេមកអត់ចាហើយវាមានជាតិល្មុគោជីកំប៉ុស្តឬហើយនឹងជីល្មុគោហ្នឹងគឺវាដូចគ្នាគឺជីដែលជួយជំនួយស្លឹកចាសម្រាប់ជីអាចមន់ជីអាចជ្រូកគឺជីជំនួយផ្លែផ្កាប៉ុន្តែយើងដាក់លាយគ្នាមកពីមានន័យថាជីហ្នឹងវាជួយស្លឹកជួយដើមជួយមែកអញ្ចឹងខ្ញុំដាក់លាយគ្នាអញ្ចឹងបងប្អូនចាបើអត់មានទេបងប្អូនដាក់តែជីគោបានហើយអាហ្នឹងជំនួយស្លឹកពេញហ្មងតែខ្ញុំចង់ដាក់ចេះដើម្បីឲ្យវាលូតលាស់ថេចាស្មើគ្នាចាហើយខ្ញុំដាក់ជីអាចមន់គឺតិចជាងជីកំប៉ុស្តទេជីកំប៉ុស្តខ្មៅពីស្លឹកឈើបៃតងដែលយើងផ្អាប់ទៅរួយហ្នឹងនេះរាងពណ៌នេះជីបៃតងរាងបៃតងមកតងហ្នឹងបងប្អូនហើយឃើញសរសៃនេះគឺជាស្មៅហ្នឹងឯងស្មៅយើងកាត់ចេះកំចៅកាត់ហើយយើងយកទៅផ្អាប់ទុកក្នុងលូមួយទៅហើយយើងយកជីអាចមន់យកទៅរឿយឬក៏ជីអាចគោយកដាក់ចាក់ពីលើមកស្ទាប់ទុកយូរខែទៅវាពុកខ្លាចជាជីអញ្ចឹងណាអញ្ចឹងដាក់ចឹងមកហើយលាយចឹងហើយយើងស្រោចទឹកមកបងប្អូនស្រោចទឹកវាមួយថ្ងៃម្ដងទៅវារួមកំពង់ថ្មីអីចឹងណាបងប្អូនចាអានេះរួចហើយពេលដែលមេឃហ្នឹងចាប់ផ្ដើមលូតលាស់មកយើងថែទាំមេឃហ្នឹងពេលដែលចាស់ចាមេឃហ្នឹងចាប់ផ្ដើមពណ៌ស្ករអញ្ចឹងគឺបងប្អូនប្រើទៅជីលិមុកមាន់ឬក៏អាហ្នឹងជីផ្លែផ្កាបងប្អូនជីលិមុកមាន់ចាជីលិមុកជ្រូកមួយទៀតចាជីផ្លែឈើផ្អាប់ផ្លែឈើទុំជំនួយផ្កាហើយនឹងផលអញ្ចឹងយើងប្រើអាហ្នឹងទេយើងផ្ដាច់ជីកំប៉ុស្តចេញហើយនឹងជីលិមុកគោដែលមានអក្សរខ្ពស់ហ្នឹងគឺផ្ដាច់អត់មានត្រូវដាក់ទេពេលដែលយើងព្រាមឲ្យតាមព្រាមជួយយើងផ្លែផ្កាចាអញ្ចឹងបងប្អូនយើងប្រើតាមដំណាក់កាលយើងអត់ចេះតែប្រើផ្ដេសផ្ដាសណាចាព្រោះបើយើងចង់បានផ្លែផ្កាចង់បានស្លឹកចង់បានដើមគឺយើងដាក់ផ្សេងចង់បានស្លឹកបានដើមបានមែកច្រើនយើងដាក់ជីមកផ្នែកផ្សេងពេលដែលយើងចង់បានផ្កាផ្លែផលយើងដាក់ជីមកវគ្គផ្សេងទៀតចាអត់ចេះប្រើលោកឡំទេបើយើងយកអាជីកំពុងតែមេឃពាំងជួយយើងកំពុងតែចាស់ផ្លែផ្កាហើយយើងយកអាជីដូចថាទីហើយយើងចង់បានផ្លែផ្កាយើងយកអាជីជំនួយដើមខ្ញុំដាក់វាធ្វើឲ្យរួមផ្នែកផ្កានេះវាលែងខ្លាចជាជីខ្លាចជា
ផ្នែកផ្លែផ្កាយខ្លាយជាជីស្លឹកវិញវាដុះលូតពំលូតបំពង់មកខ្លាយជាជីទៅជាពន្លកស្លឹកអត់មានចេញផ្កាមកទេអញ្ចឹងអានេះខ្ញុំអត់ចង់បានផ្លែផ្កាទេបើសារតែខ្ញុំចាខ្ញុំចង់បានត្រួយវិញគឺខ្ញុំកាត់ចេញបងប្អូននេះកាត់ផ្លែវាចេញហើយខ្ញុំចង់បានស្លឹកវាច្រើនរងចាំដល់ពេលខែដាច់ទឹកភ្លៀងគឺមេឃនឹងច្រើនខ្ញុំចាំឲ្យថែទាំវាឲ្យចេញផ្លែផ្កាបងប្អូនចាអញ្ចឹងខ្ញុំបញ្ជាក់តែពាំងមជូរខ្ញុំប្រើមានតែជីនឹងទេជីប្រហែលវគ្គនឹងទេសម្រាប់ជីធម្មជាតិបើជីគ្រាប់ខ្ញុំក៏បានបញ្យល់ណែនាំបងប្អូនហើយបើបងប្អូនប្រើជីគ្រាប់ជីគីមីក៏បានដែរប៉ុន្តែពេលតែពាំងមជូរយើងទុំចាចិត្តទុំខ្ញុំសុំប្រាប់តាមតការគេធំពេលតែចិត្តទុំគឺយើងផ្អាកការបាញ់ថ្នាំចាដាក់ជីខាងក្រោមការបាញ់ថ្នាំចំនួនផ្លែខាងលើរយៈពេល1ខែទៅ1ខែកន្លះឬក៏2ខែល្អ1ខែគឺយើងអត់មានត្រូវបាញ់ថ្នាំចំនួនផ្លែជួយបរិយាទេអាហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់អ្នកហូបហើយបើយើងអាចទុកជាចន្លោះពី1ខែហ្នឹងពេលនឹងទុំហើយយើងកាត់អាហ្នឹងវាហូបទៅអ្នកដែលហូបទៅអត់សូវប៉ះពាល់សុខភាពទេដោយសារតែចាវាអត់បានបាញ់ថ្នាំទៅវាក្នុងចន្លោះពេលដែលយើងកាត់ប្រមូលទៅលក់ចាហ្នឹងតាមជាធំធ្វើពេលគេកាត់ផ្លែណាយកទៅលក់អត់មានបាញ់1ខែទៀតសម្រាប់ជួយដល់អ្នកបាច់តែគឺអត់ឲ្យប៉ះពាល់សុខតែបើគាត់អត់បានដល់គាត់ចំណេញបាញ់យើងគាត់កាត់យកទៅលក់យើងហូបនោះគឺប៉ះអញ្ចឹងមិនខ្ញុំនិយាយឲ្យបងប្អូនចេះទិញផ្លែឈើចេះមើលអញ្ចឹងណាបងប្អូនចាហើយបើអាចយើងអាចដាំឯងបានល្អបងប្អូនចាដឹងថាយើងខ្លួនឯងយើងដឹងថាមិនធម្មជាតិបងប្អូនអញ្ចឹងយើងដាក់អញ្ចឹងនាំបងប្អូនមកយកជីកប៉ុសមិញដែរចាយកទៅដាក់ជីពាំងមួយនោះខ្ញុំចង់ឲ្យថែទួយហ្នឹងពេលតែតិចទៅខ្ញុំឯងចាស់ទៅខ្ញុំដាក់ជីផ្លែផ្កាអញ្ចឹងតែជីដាក់ជីជំនួយស្លឹកម៉េចជំនួយត្រួយចាជីធម្មជាតិហ្នឹងបងប្អូនចានេះបងប្អូនឃើញរឿងបៃតងហ្នឹងគឺស្លឹកពុកស្លឹកស្មៅដែលយើងកាត់ទៅកំចោលទៅដាក់ក្នុងលូស៊ីម៉ងមួយឬក៏ក្នុងដៅមួយទៅយើងយកជីកាត់យកទៅលាបលើមកស្ទប់ទុកតាមឲ្យស្រោចទឹកទៅចាយូរហើយបើបងប្អូនមើលពេលអាចប្រែត្រឡប់អីទៅតែខ្ញុំអត់ទេខ្ញុំទុកចោលនោះទៅពេលខ្លះខ្ញុំត្រឡប់យូរត្រឡប់ម្ដងទៅវាខ្លាចជាជីនឹងកាច់គ្នាខ្លាចជាជីកប៉ុសអញ្ចឹងឲ្យបងប្អូនមើលចាដាក់តិចចាំមកបងប្អូនមិនដាក់ច្រើនពេកទេហ្នឹងឲ្យស្រោចទឹកចាចាកាច់ហើយនេះសម្រាប់យើងថែយកត្រួយនេះចាត្រួយហ្នឹងបងប្អូនចាអញ្ចឹងចាត្រួយប្រចាំជួយយើងហ្នឹងមានកម្លាំងផ្កាឲ្យទានអ្នកផ្កាចាផ្កាមកសិចាផ្កាទៅពាំងឲ្យជូរចានេះទីបងប្អូនជីចាជីកប៉ុសចានេះចង់បញ្ជាក់បងប្អូនមកទៀតនេះជីកប៉ុសកំប៉ុសទឹកហ្នឹងធ្វើដោយសារអីចាធ្វើពីចាបន្លែបៃតងចេះយើងដាក់ត្រាំទឹកផ្អាប់វាជាមួយទឹកអង្ករចាហើយទុកឲ្យយូរខែទៅយើងអាសាកូរវាលួយខ្លាចជាជីកប៉ុសទឹកយើងអាចប្រើចំនួនជីនេះបានអញ្ចឹងយើងការឆ្នៃរបស់យើងអញ្ចឹងបងប្អូនចាអានេះខ្ញុំសំបន្តិចទេអានេះទុកច្រូចអាកូនណាំទូចចានេះយើងយកទៅវិញទុកប្រើទៀតទៅប៉ុណ្ណឹងជាការស្រេចណាបងប្អូនចាបាយជម្រាបលាចាកុំភ្លេចស្រោចទឹកបងប្អូនគឺស្រោចទឹកដាក់ឲ្យត្រូវស្រោចទឹកមិនវាបឺតយកទៅចិញ្ចឹមត្រួយស្រុកបានចា